បាទសួស្តីបងប្អូនលោកគ្នាក្នុងវីដេអូនេះខ្ញុំបង្ហាញ website មួយគឺ techokay អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការទិញនៅ server ឬក៏ hosting ឬក៏ domain name អញ្ចឹងវាត្រូវការ server ឯងអ្នកទាំងអស់គ្នាអាចឆែកនៅនេះហើយជាពិសេស domain name អ្នកអាចឬក៏ VPS សម្រាប់ឬក៏ say hosting សម្រាប់អ្នកចង់បាន server នៅខាងក្រៅអញ្ចឹងដើម្បីគ្រប់គ្រងឬក៏ move មក server នេះអញ្ចឹងនៅនេះអាចធ្វើការ search domain បានដូចថាខ្ញុំ search Rean Computer ធម្មតា search អត់ដាក់ clear ទេដូចថា Rean Computer ចុះខ្ញុំចុច search មកវានឹងមកឲ្យលិះអូ reancomputer.com មានគេទិញហើយតែមិនមែន domain ខ្ញុំទិញទេហើយ rean.co រៀនទីតឡាញ27អានេះសុទ្ធតែ premium ឡាអញ្ចឹងវារៀងថ្លៃ .net.org តែបើយើងមើលនៅនេះ .biz ថ្លៃទូថ្លៃណាព្រីមៀមមែនតែថ្លៃទូថ្លៃអញ្ចឹងយើងមើលទៅតាមហ្នឹងឬក៏ខ្ញុំដាក់រៀនកុំព្យូទ័រ101ចុច search មកអត់ទាន់មានអ្នកទិញទេមួយឆ្នាំ11ដុល្លារណារៀនកុំព្យូទ័រ101.com អូខេអញ្ចឹងនៅនេះចឹងធម្មតាយើងអាចអេតូខាតអីហូហែតែអ្នកត្រូវតំបន់ត្រូវ register account free មួយសិនណានេះចុច start now មកអ្នកអាចធ្វើការ register account free ហ្នឹងណានេះអាច sign in ជាមួយ Microsoft Gmail ចុចអានេះមកអ្នកអាចធ្វើការជ្រើស email របស់អ្នកទាំងអស់គ្នាបានអញ្ចឹងតាកតងនឹងកន្លែង domain នេះអាចធ្វើការស្វែងរកនេះធ្វើ etocard អីហើយមាន .me. អីទៀតណាវាមានច្រើននៅហ្នឹងណាជាងនេះអាចធ្វើការ search មកហើយយើងធ្វើការជ្រើសមកណាអូខ្ញុំ search MENG Hann search តាប់ឈ្មោះខ្ញុំមកអញ្ចឹង domain taken ហើយខ្ញុំទិញរួចហើយណាអញ្ចឹង domain.co co.net មួយឆ្នាំ14.org ឆ្នាំតែinfo.5.biz តាម tutorial នេះណាចឹង .b.co.uk ថោកណាចឹងយើង A2K យើងអាច check out បានណាចឹងអ្នកត្រូវការមើលពុំមានផ្សេងៗទាក់ទង virtual ឬក៏ server ឬក៏ IOHI Windows នេះអានេះមានច្រើនពុំមានច្រើនអ្នកអាចមើលនៅនេះបានអូខេអរគុណចាំជួបគ្នានៅ video ក្រោយ